អង្គការឈៀងរតស្វាមីអ្នកស្រីនួនសេរីហៅស្រីអូនបានទទួលមរណភាពកាលពីម៉ោង 4:40 នាទីរសៀលថ្ងៃទី11ខែតុលាឆ្នាំ2023នៅផ្ទះរបស់ខ្លួនស្ថិតនៅសង្កាត់វិលស្បូវខណ្ឌច្បារអំពៅតេតិនតំណឹងមរណភាពលោកឈៀងរតស្វាមីអ្នកស្រីអូនមិនទាន់បានមានកាសអាងណាមួយជាផ្លូវការថាលោកឈៀងរតបានស្លាប់ដោយសារមូលហេតុអ្វីនៅឡើយទេបើទោះបីជាការបញ្ជាក់ពីភាគីណាក្តីតែបើយោងតាមវីដេអូឃ្លីបខ្លីវែង1នាទី23វិនាទីដែលចេញផ្សាយនៅលើទំព័រ Facebook Page ឈ្មោះ SN Film កាលពីល្ងាចថ្ងៃទី11ខែតុលាឆ្នាំ2023បានបង្ហាញពីរូបភាពបុរសម្នាក់មានខ្សែជាប់កសំយងដងចុះក្រោមក្បែរជណ្ដើរនៅខាងក្រោយបែរបងផ្ទះមួយនឹងមានបុរស4ទៅ5នាក់ផ្សេងទៀតកំពុងតែដោះខ្សែចេញនឹងយកកន្សែងទៅរុំនឹង3បុរសនោះដាក់នៅខាងមុខល្វែងផ្ទះដោយមានអាជ្ញាធរមានវត្តមានមួយរូបផងដែរ Facebook ដដែលបាននិយាយថាប្រភពព័ត៌មានពីអ្នកជិតខាងនឹងអង្គញាឈៀងរតបានបញ្ជាក់ថាអង្គញាឈៀងរតពិតជាទទួលមរណភាពមែនក៏ប៉ុន្តែពាក់ព័ន្ធនឹងមូលហេតុដែលនាំឲ្យមរណភាពនេះមិនទាន់មានផ្លូវការច្បាស់លាស់ណឡើយទេអង្គភាព Fresh News ដកស្រង់សម្ដីបងអូនថ្លៃដោយមិនបានបញ្ជាក់ថាបងអូនថ្លៃរូបណាទេដោយគ្រាន់តែដាក់ចំណងជើងថាបងអូនថ្លៃការបញ្ចប់ជីវិតរបស់អង្គញាឈៀងរតអាចមានវិបត្តិផ្លូវចិត្តទៅតែបែកគ្រួសារអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានប្រើរូបភាពលោកឈៀងរតនិងអ្នកស្រីអូនម្ចាស់ក្រុមហ៊ុនសម្រាប់ធម្មជាតិទៅតាមប្រណី Facebook របស់ពួកគេរៀងខ្លួនអមដោយសាររំលែកទុកដល់ក្រុមគ្រួសារនិងលោកអង្គញាឈៀងរតផងដែរ